តាំងពីដំណាំបន្លែបង្ការបានប្រមូលផលខ្លះៗហើយវាដូចជាកត្តាជំរុញទឹកចិត្តនាងខ្ញុំខ្លាំងមែនទែនតែម្ដងពីមនុស្សម្នាក់ដែលអត់ចង់ឲ្យព្រឹកទាល់តែសោះប៉ុន្តែឥឡូវហ្នឹងពេលព្រឹកឡើងគឺដឹងតែមានការងារធ្វើបន្ថែមទៀតអញ្ចឹងហើយមានអារម្មណ៍ថាព្រឹកក៏ព្រឹកទៅព្រោះព្រឹកឡើងត្រូវការស្រោចដំណាំនេះធ្វើនោះអញ្ចឹងគឺមានផែនការសម្រាប់ខ្លួនឯងតាំងពីមុនចូលសម្រាប់ហើយជាក់ស្ដែងផែនការរបស់ខ្ញុំថ្ងៃហ្នឹងងើបមកថាស្រោចទឹកទេប៉ុន្តែមើលទៅម្រះក្តឹបហើយអញ្ចឹងអាចទុកចាំពេលមកធ្វើការវិញឯងព្រោះខ្លាចស្រាំងតិចអញ្ចឹងហើយដើរខ្ទាស់បដានិយាយពីពោតបារាំងវិញនិយាយពីផ្លែច្រើនមែនទែនតែម្ដងដោយសារតែខ្ញុំអត់សូវដែលទុកស្លឹកឲ្យវានៅច្រើនទេភាគច្រើនខ្ញុំកាត់ស្លឹកចេញឲ្យវាស្លាស់អញ្ចឹងទៅព្រោះខ្ញុំមានដំណាំនៅខាងក្រោមនឹងទៀតអញ្ចឹងត្រូវការពន្លឺថ្ងៃដូចគ្នាដែរចំណែកឯម្រះរបស់យើងនៅនឹងខ្ញុំបានដាំថ្ងៃមុនទិញមកកញ្ចប់មកមានតែ9គ្រាប់ហ្នឹងឥឡូវហ្នឹងគេចាប់ផ្ដើមដុះហើយដុះហ្នឹងគឺដុះគ្រប់ទាំងអស់តែម្ដង9ដើមអញ្ចឹងហើយយើងចាំមើលបន្តទៀតថានឹងមានបញ្ហាអីកើតឡើងចំពោះម្រះដុះក្រោយនឹងដែរអត់និយាយពីក្រូចតែវិញចាគេទុំរាល់ថ្ងៃនិយាយទៅបានញ៉ាំរាល់ថ្ងៃអាណាទុំបេះមុនបាទជួនកាលអញ្ចឹងវាទុំច្រើនពេកអញ្ចឹងទៅកើតពូជកើតអីខ្លះអញ្ចឹងណាបន្ថែមពីលើការស្រោចទឹកសម្រាប់ល្ងាចនេះចាគឺខ្ញុំមានម្លិះក្នុងការដែលដាំម្ដើមដែលបងត្រីគាត់ខំជីកឲ្យហើយជីកមកនឹងដោយទាំងរឹសទាំងអីអញ្ចឹងទៅហើយខ្ញុំមើលទៅលើការខំប្រឹងប្រែងរបស់គាត់ក្នុងការដែលផ្ដល់ឲ្យខ្ញុំនឹងខ្ញុំក៏អត់ហ៊ានយកមកទុកយូរដែរដោយសារខ្ញុំខ្លាចម្លិះនឹងវាអន់វាអីអញ្ចឹងណាអញ្ចឹងហើយចាំមកដល់ផ្ទះភ្លាមគឺខ្ញុំសេរីដាំម្លិះដាំអីនឹងឲ្យវាហើយអញ្ចឹងទៅស្លឹកវាវែងអញ្ចឹងខ្ញុំអត់ចង់ឲ្យវានៅវែងអញ្ចឹងទេខ្ញុំកាត់វាដើម្បីឲ្យវាចាប់រឹសលឿនណាស្ដាយអាដើមដែលយើងកាត់ទៅចុះអត់ដឹងធ្វើមិនទេអញ្ចឹងហើយសាកព្យាយាមកាត់វាបែបហ្នឹងដើម្បីយកដោតនឹងដីខ្លាចលោវាដុះរឹសមកចាបានម្លិះបន្តអញ្ចឹងទៅបើតាមពិតអាហ្នឹងយើងគួរតែយកវាទៅត្រាំទឹកឲ្យវាដុះរឹសសិនមែនអត់បងប្អូនប៉ុន្តែខ្ញុំមិនដឹងមិនដែរនេះជាការសាកល្បងចាំមើលបើសិនជាដុះអីអញ្ចឹងយើងអាចបង្កាត់ពូជវាតាមរយៈនឹងបន្តពួកខ្ញុំអត់ដែរមានបទពិសោធន៍ដាំម្លិះបែបហ្នឹងឯងភាគច្រើនអញ្ចឹងខ្ញុំដាំនេះគឺខ្ញុំទិញគេមកចាផើងស្រាប់អញ្ចឹងណាប៉ុន្តែអត់អីទេបើសិនជាធ្វើបែបហ្នឹងបានល្អដែរយើងកាត់បន្ថយការចំណាយបានពូជស្រាប់តែម្ដងបន្ទាប់ពីស្រោចទឹកហើយចាខ្ញុំក៏ទៅមើលផ្ការបស់ខ្ញុំចាដើម្បីជាកម្លាំងចិត្តថាអូយខ្ញុំអត់ហត់នឿយទេសពផ្កានេះល្អអីអញ្ចឹងផ្សេងអញ្ចឹងទៅអរគុណសម្រាប់ការមើលវីដេអូមួយនេះជម្រាបលា